ណាគេថាដើរលេងកោះខែនេះអត់សប្បាយតាមប៉ុន្តែខែណាក៏សប្បាយដែរឲ្យតែមានអ្នកជូនដើរលេង ពេលទៅលេងកោះម្ដងម្ដងឲ្យតែទៅចំខែ8ខែ9នេះម្នាក់ម្នាក់ដឹងតែភ័យសភ្នែករឿងជិះទូកឯងបើមកលេងកោះនេះខ្ញុំធានាថាលេងភ័យហ្មងដោយសារតែជិះតែ10នាទីគឺដល់កោះហើយ Hello អ្នកទាំងអស់គ្នា Welcome to my vlog។ Vlog ខ្ញុំថ្ងៃនេះគឺទៅខាងកំពង់សោមទៀតហើយនិយាយទៅខាងហ្នឹងគឺខ្ញុំជិះឡើងចង់សឹកផ្លូវដោយសារតែខ្ញុំអាសាទៅមែនតើតែលើកនេះគឺខ្ញុំអត់បាននៅលេងកំពង់សោមគឺខ្ញុំឡើងទៅលេងនៅកោះវិញម្ដងម្ដងពេលដែលយើងទៅលេងកោះផែដែលយើងត្រូវឆ្លងភាគច្រើនគឺនៅកំពង់សោមតែពេលដែលខ្ញុំទៅលេង resort នេះគឺគេមានផែ private របស់គេហ្មងគឺនៅខាងរៀម អ្នកនរគ្នាមកកន្លែងចាទីកោះអស័យនេះខ្ញុំជិះពីខាងបើយើងជិះពីកំពង់សោមមកយើងជិះពីកំពង់សោមមកតាម20គីឡូឯងមកដល់ផែដែលយើងត្រូវឆ្លងទូកឯងអញ្ចឹងនៅខាងនេះវាស្រួលត្រង់ម្យ៉ាងយើងឆ្លងទូកតែ10នាទីទេយើងដល់កន្លែងកោះដែលយើងគេងហ្នឹងហើយសម្រាប់ខាងកោះដែលខ្ញុំទៅលេងហ្នឹងគឺឈ្មោះចាទីកោះអស័យបើនិយាយពី logo របស់គេគឺពណ៌លឿងចេះហើយចាំខ្ញុំថតចំណតឡានឲ្យអ្នកនរគ្នាមើលហ្មងកុំឲ្យច្រឡំចំណតអីអញ្ចឹងណា មុនពេលដែលខ្ញុំឡើងទូកគឺខ្ញុំបំពេញ information ខ្លះៗដោយសារតែទៅខាង resort ណាក៏គេត្រូវឲ្យយើងបំពេញ information ដែរឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមឡើងទូកជិះទៅខាង resort ហើយហើយសម្រាប់ការជិះទូកហ្នឹងគឺយើងជិះត្រឹមតែ10នាទីគឺដល់កោះហើយមកលេងកោះនេះខ្ញុំ recommend មែនតើសម្រាប់អ្នកដែលគាត់អត់សូវមានពេលច្រើនគាត់ចង់មកលេងកោះត្រឹមមួយយប់ពីរយប់អីដោយសារតែមកនេះគឺយើងចាយពេលជិះទូកតិចហើយសំខាន់សប្បាយហើយស្អាតទៀត នៅនេះ activity គេឡើងមកកណោអ្នកនរគ្នាមានទាំងហាត់យូហ្គាហាត់អីទៀតនេះហើយខ្ញុំជួយចិត្តអាហាត់យូហ្គាហាត់អីហ្នឹងណាតើមានបានដាក់ការហាត់ប្រាណមកលីងណែបើអ្នកនរគ្នាថាមកនេះឲ្យខ្លាចអបសុកនេះអាចមើលនៅក្នុងនេះបានណាចាអានេះគេមានតាមថ្ងៃគេអ្នកនរគ្នាអញ្ចឹងខ្ញុំមកប៉ះថ្ងៃសៅរ៍អាទិត្យអញ្ចឹងវា full activity នៅនេះហ្មងនេះ ពេលដែលទៅដល់ភ្លាមគឺមាន service គាត់ចាំទទួលយើងយកទៅបន្ទប់ហើយដោយសារតែកោះនេះធំអញ្ចឹងយើងដើរអត់កើតទេតោះតែយើងជិះឡាន អ្នកនរគ្នាវិឡាដែលគាត់រៀបចំមកខ្ញុំនេះណាក្នុងមក resort ហ្នឹងហ្មងណាគឺមានតែ11ផ្ទះទេអញ្ចឹងខ្ញុំរៀង special ដែរអញ្ចឹងណាអ្នកនរគ្នាហើយនៅនេះគឺមើល sunset ស្អាតហើយជាមួយនឹងមាន private pool នៅក្នុងហ្នឹងហ្មង ហ្នឹងគឺខ្ញុំសុំចាក់សោទៅមើលបន្ទប់ខាងក្នុងសិនព្រោះឮគេនិយាយថា five star ខ្ញុំចង់ដឹងថាបន្ទប់គេស្អាតប៉ុណ្ណាមែនគ្រាន់តែចូលទៅដល់ភ្លាមខ្ញុំហ៊ាន rate ឲ្យបន្ទប់នេះ1000លើ10ហ្មងដោយសារតែការរៀបចំរបស់គេ clean ហើយស្អាតទៀតបើនិយាយពីនៅលើកោះនេះវិញដំបូងខ្ញុំអត់គិតថាធំដល់ថ្នាក់ហ្នឹងឯងតែដល់ពេលខ្ញុំទៅដល់កោះហ្នឹងភ្លាមមិនដឹងថាអូធំរបស់គេមែនសម្រាប់ម្ហូបថ្ងៃត្រង់របស់ខ្ញុំហ្នឹងក៏អត់មានអីច្រើនដែរគឺខ្ញុំញ៉ាំតែ spaghetti ជាមួយនឹងគ្រឿងសមុទ្របន្តិចឯងដោយសារតែល្ងាចគេមាន event អញ្ចឹងខ្ញុំចាំញ៉ាំសរុបពេលល្ងាចគ្រាន់តែញ៉ាំអីហើយចូលមកដល់បន្ទប់ភ្លាមភ្លៀងល្មម អ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំរៀបចំខ្លួនហើយហើយគឺខ្ញុំចាប់ផ្ដើមចេញទៅខាង event របស់គេហើយខ្ញុំអត់ដឹងដូចគ្នាថា event គេរបៀបបែបម៉េចតែខ្ញុំដឹងថាមកថ្ងៃវិញមនុស្សច្រើនមែនតែនហ្មងអ្នកគ្នាឥឡូវហ្នឹងខ្ញុំអត់ដឹងថាខ្ញុំតែងខ្លួនអញ្ចឹងវាចូលចុះមួយគេអត់ទេខ្ញុំខាង resort គាត់រៀបចំឲ្យខ្ញុំមានចេកមាននំអីអញ្ចឹងណាថ្ងៃមិញខ្ញុំនិយាយមែនឃ្លានតែខ្ញុំអត់ហ៊ានញ៉ាំអីដោយសារអីទុកថតចាំពេលដែលយើងផាត់មុខស្អាតចាំយើងញ៉ាំឥឡូវហ្នឹងវាដូចចង់តែដូចជាអត់អីខ្ញុំសាកញ៉ាំសិនអូយឆ្ងាញ់ឆ្ងាញ់ណាស់នេះអូយការរងចាំរបស់ខ្ញុំអត់ខកម្ដងណាខំចាំញ៉ាំតាំងថ្ងៃដល់ event ភ្លាមអីដែលខ្ញុំឃើញមុនគេនេះអូយខ្ញុំនិយាយមែនលើកទី1ខ្ញុំអត់ដែលឃើញត្រីធំដល់ថ្នាក់ហ្នឹងឯងធំប៉ុន្មានគីឡូហ៎បង60 60គីឡូធំជាងខ្ញុំហ្នឹងណាខ្ញុំតែ40ជាងណាតើឡើយខ្ញុំដូរមកទូកនេះទេណាទូកនេះប៉ិនខ្លួនខ្ញុំហ្មងណាគ្នាទូកនេះខ្ញុំអាចចូលគេងបានមិនគេយកមកភ័ក្រខ្ញុំមកដាក់អញ្ចឹងហើយឥឡូវវាគេកាត់ដៃវានេះហើយខ្ញុំមើលច្រឡំមិញតែពិតវានៅនេះសោះ និយាយមែន event ដែលខាងចាទីកោះរិស័យគាត់រៀបចំនេះសម្បូររបស់ញ៉ាំមែនតែនហ្មងអ្នកនរគ្នាហើយឆ្ងាញ់គ្រប់មុខម្ដងធ្លាប់ទៅចូលរួម event នៅក្នុងពេញតែលើកនេះមកចូលរួម event គេនៅកោះមានអីមួយយ៉ាងដែរតែអ្នកនរគ្នាសប្បាយសាហាវ ហាពេលល្ងាចនេះខ្ញុំមានអារម្មណ៍ថាអូយរ៉ូមែនទិកមែនតែនហ្មងតែខ្ញុំមកសិនតែមួយមិត្តភក្តិទាំងអស់នេះឥឡូវគិតមកនេះប៉ុន្តែគាត់រៀបចំឲ្យស្អាតមែនតែនហ្មងហើយខាងក្រោយខ្នងខ្ញុំហ្នឹងគឺសមុទ្រហ្មងអ្នកនរគ្នាហើយទៅមុខខ្ញុំវិញគឺកន្លែងកម្មវិធីគេឲ្យមាន DJ មានអីទៀត event គេមិនមែនចាប់ត្រឹមកន្លែងញ៉ាំអីណាគឺគេមានរៀបចំនៅកន្លែងនេះមកចំហៀងទៀតដោយសារកន្លែងនេះគឺគេទុកលេងសូផ្សេងផ្សេងពីខ្ញុំវិញកន្លែងនេះគឺមុខឡើងញ៉ាំហ្មងដោយសារតែឃើញគេចាក់ស្រាក្រហមតំណងក៏ចូលទៅសុំគេមកកែវមែនមកលេងកោះលើកនេះគឺ best memory ហ្មងអ្នកនរគ្នាដោយសារតែខ្ញុំខានឃើញគេលេងសូអញ្ចឹងយូរហើយអីដែលកាន់តែ special ជាងនឹងទៀតគឺគេបាញ់កាជ្រួចនៅនឹងហ្មងសម្រាប់អ្នកដែលគាត់ពេលហ្នឹងមានគូស្នេហ៍ទៅមួយត្រូវប៉ាន់ហ្មងពេលហ្នឹងតែខ្ញុំក៏មិនខ្វល់ដែរទោះបីខ្ញុំឈរមើលម្នាក់ឯងក៏សប្បាយដែរ Good morning អ្នកនរគ្នាឥឡូវនេះគឺខ្ញុំចេញទៅញ៉ាំអឺមិន breakfast ហើយវាចូលលហាថ្ងៃត្រង់ហើយដោយសារតែខ្ញុំងើបអត់ទាន់ណោះឥឡូវនេះម៉ោង2:10ថ្ងៃត្រង់បាត់ហើយអ្នកនរគ្នា ឥឡូវហ្នឹងគឺខ្ញុំជិះឡានទៅខាង restaurant ហើយខាង restaurant គេហ្នឹងមានរហូតដល់3អ្នកនរគ្នាយើងអាច select ញ៉ាំមួយណាក៏បានដែរហើយកន្លែងដែលខ្ញុំមកនេះគឺគេហៅ Big Club សម្រាប់កន្លែង Big Club នេះគឺគេរៀបចំជា buffet ហើយភាគច្រើនគឺម្ហូបអឺរ៉ុប ខ្ញុំមុនហ្នឹងមិនថាទៅញ៉ាំ breakfast នៅខាង Big Club តែដល់ពេលខ្ញុំទៅដល់ទៅឃើញសិតតែម្ហូបអឺរ៉ុបខ្ញុំឡើងចង់ងាងហ្មងអ្នកនរគ្នាឥឡូវហ្នឹងគឺ នេះម្ហូបខ្ញុំគឺអញ្ចឹងខ្ញុំចូលចិត្តញ៉ាំម្ហូបខ្មែរណាស់គ្នាទៅដល់ណាក៏ខ្ញុំញ៉ាំម្ហូបខ្មែរដែរ នៅលើកោះនេះខ្ញុំចង់ប្រាប់អ្នកនរគ្នាថាស្អាតខ្លាំងហ្មងសូម្បីតែកន្លែងញ៉ាំបាយក៏ទេសភាពគេអញ្ចឹងដែរនិយាយពីម្ហូបខ្មែរខ្ញុំថ្ងៃនេះ rate ឲ្យ10លើ10ហ្មងដោយសារតែម្ហូបសុទ្ធតែឆ្ងាញ់ទាំងអស់បន្ទាប់ពីញ៉ាំអីហើយគឺខ្ញុំរៀបចំខ្លួនដើម្បី review បន្ទប់ឲ្យអ្នកនរគ្នាមើល ឥឡូវខ្ញុំឲ្យអ្នកនរគ្នាមកមើលពីបន្ទប់ខាងក្នុងរបស់គេវិញម្ដងនិយាយទៅបន្ទប់អស់នេះគឺជាប់នៅមាត់សមុទ្រទាំងអស់ហ្មងហើយមានតែ11ផ្ទះឯងនិយាយទៅក្នុងចំណោម80ផ្ទះហ្នឹងគឺមានតែ11ផ្ទះទេដែលមានជាប់នៅឆ្នេរហ្មងខាងក្នុងរបស់គេអ្នកនរគ្នាខ្ញុំនិយាយមែនណាថតបានទាំងនៅក្នុងបន្ទប់កន្លែងណាក៏ថតរូបបានដែរវាស្អាតយ៉ាងហ្នឹងនេះវិឡានេះគឺបែរមុខទៅមាត់សមុទ្រអញ្ចឹងហ្មងណាអ្នកនរគ្នានិយាយទៅខ្ញុំហ៊ាននិយាយថានៅនេះស្អាតខ្លាំងណាស់អញ្ចឹងបានក្នុងចំណោមផ្ទះទាំងអស់គឺមានតែ11ផ្ទះទេដែលមាន view ជាប់មាត់សមុទ្រអញ្ចឹង ខ្ញុំមិនដឹងថាគួរប្រាប់អ្នកនរគ្នាថាកោះនឹងស្អាតមិនទេតែអ្នកនរគ្នាអាចមើលក្នុងវីដេអូបានដោយសារតែនៅនឹងគឺស្អាតមែន នេះគឺខែកេងគេណាអ្នកគ្នាហើយខែនេះខ្ញុំស្រឡាញ់មែនតើបងដោយសារនេះមានអាស្អីគេនេះទៅពេល colorful ហ្នឹងទៅវាស្អាតតហើយខែកេងនេះឡើងតុនហ្មងខ្នើយអីកេងស្រួលកេងនិយាយទៅគឺចាំមិនគេនិយាយថា 5 star គឺលយរបស់គេមែនឥឡូវនេះខ្ញុំឲ្យអ្នកនរគ្នាមើលបន្ទប់ទឹករបស់គេវិញម្ដងនិយាយទៅខ្ញុំមិនថាខ្ញុំថតអីក៏ដោយខ្ញុំអត់ដែរចោលបន្ទប់ទឹកទេដោយសារបន្ទប់ទឹកហ្នឹងគឺវាស្អាតបាទខ្ញុំថតឲ្យអ្នកនរគ្នាមើលបើអត់សូវស្អាតខ្ញុំប្រាប់ថាអត់សូវស្អាតហ្មងតែបន្ទប់ទឹកនៅកន្លែងនេះខ្ញុំចូលចិត្តជាងគេគឺវា space ធំ space ធំហើយនេះអាកន្លែងនេះហ្នឹងគឺវាធំណាស់អ្នកនរគ្នាអញ្ចឹងដូចខ្ញុំអីអវ៉ាន់ខ្ញុំច្រើនណាស់អវ៉ាន់ខ្ញុំមានគ្រឿង make up មានស្អីស្អីពេញហ្នឹងអញ្ចឹងគឺដាក់មកជួរហ្នឹងខ្ញុំដាក់ឡើងណែនឆ្អឺហ្មងខ្ញុំហ៊ាននិយាយថានៅនេះការរៀបចំរបស់គេលក្ខណៈថាចេញមកផាសុខភាពហើយវាស្អាតណាដោយសារតគ្រាន់តែខ្ញុំមើលរបៀបរបបគេរៀបចំមកខ្ញុំដឹងថា clean ស្អាតហ្មង បន្ទាប់ពី review បន្ទប់ឲ្យអ្នកនរគ្នាមើលហើយគឺខ្ញុំទៅលេងទឹកសមុទ្រដែរដោយសារតែខ្ញុំចូលចិត្តសមុទ្រតែទៅលេងកោះម្ដងម្ដងគឺខ្ញុំដឹងតែត្រាំទឹកសមុទ្រដែរហើយខ្ញុំត្រាំម្ដងម្ដង1ម៉ោង2ម៉ោងអីបើខ្ញុំឡើងមកលើវិញខ្ញុំចូលចិត្តលេងទឹកអញ្ចឹងតែខ្ញុំអត់ចេះហែលទឹកឯពេលខ្លះរៀងភ័យដែរតើប៉ុន្តែដឹងធ្វើមិនមកដល់ហ្នឹងឯងគឺយើងអត់លេងទឹកសមុទ្រមិនកើត បន្ទាប់ពីខ្ញុំលេងទឹកអស់ចិត្តនិយាយទៅសក់ខ្ញុំនៅទាំងសពងជាងហ្មងនេះឥឡូវនេះខ្ញុំមកម៉ាសានៅនេះគឺតើអើនៅនេះគឺគេមានទាំងម៉ាសាទេអ្នកនរគ្នានិយាយទៅនៅនេះមានម៉ាសាមាន gym មាន spa មានអីច្រើន steam sauna អីមានមកកណោមកឥឡូវខ្ញុំចូលទៅម៉ាសា បើអ្នកទាំងអស់គ្នាបានមកលេងកោះនេះខ្ញុំ recommend អ្នកទាំងអស់គ្នាគួរតែមកម៉ាសានៅនឹងដោយសារតែម៉ាសានៅនឹងគឺស្រួលខ្លាំងមែនតើ ខ្ញុំនឹងចង់ធ្លាក់ភ្នែកអ្នកគ្នាម៉ាសាមិនស្រួលពេកឥឡូវហ្នឹងខ្ញុំមកញ៉ាំបាយនេះហើយបាយជាអត់ផុតពីម្ហូបខ្មែរអ្នកគ្នាឃើញអត់ហើយល្ងាចនេះប្លែកចម្លែកដោយសារខ្ញុំញ៉ាំស្ងោរម្រះព្រោះឃើញតំណងមែនតែនហ្មង មើលទៅជីវិតលើកោះខ្ញុំគឺញ៉ាំបានតែម្ហូបខ្មែរដោយសារម្ហូបអឺរ៉ុបខ្ញុំអត់សូវចូលចិត្តដល់អញ្ចឹងខ្ញុំញ៉ាំតែម្ហូបខ្មែរមកចូលមកដល់ថ្ងៃទី3នៅចាទីកោះឫស្សីថ្ងៃនេះគឺខ្ញុំត្រូវឡើងទៅពេញវិញហើយតែមុនពេលទៅសុំថតរូប100 200ប៉ុស្តិ៍សិនដោយសារកន្លែងគេស្អាតពេកមួយវិញទៀតបើអ្នកនរគ្នាចាប់អារម្មណ៍កោះដែលខ្ញុំកំពុងតែមកលេងនេះគឺខាងចាទីកោះឫស្សីគឺគាត់មាន special offer ទៅលើភ្ញៀវខ្មែរសម្រាប់ green season អ្នកទាំងអស់គ្នាចង់ដឹងព័ត៌មានអីបន្ថែមអាច chat ទៅខាង page បានចាំខ្ញុំដាក់ page គាត់នៅលើនឹងឲ្យ ខ្ញុំដល់ម៉ោងត្រូវឡើងទៅពេញវិញអ្នកគ្នាអញ្ចឹងខ្ញុំត្រូវជិះទូកឆ្លងទៅខាងផែនៅខាងរៀមហើយខ្ញុំឡើងទៅពេញហ្មងអញ្ចឹងវីដេអូនៅខាងចាទីកោះសីរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាចូលចិត្តជួបគ្នានៅវីដេអូក្រោយ bye bye.